មែនភូមិខ្លាកូនថ្មីណាបាទស្ថិតនៅបាទភូមិខ្លាកូនចាស់សង្កាត់កំពង់ស្វាយក្រុងត្រីសុផុនខេត្តបន្ទាយមានជ័យមានករណីគណៈចរាចរណ៍មួយបានកើតឡើងរវាងម៉ូតូបុកនិងម៉ូតូប្រិមិត្តបាទឥឡូវនេះគឺតឹងសាយកោដាក់គ្នាប្រិមិត្តមិនទាន់ដឹងថាម៉ូតូទាំងពីរនេះម៉ូតូណាខុសអ្នកម៉ូតូណាត្រូវទេប្រិមិត្តទស្សនជនបាទសង់ព្រមសេរីឆ្នាំ2019បន្ទាយមានជ័យមួយទី5024បាទគាត់ធ្វើដំណើរមេអានោះពីជើងកបងមនុស្សពេលនោះម្នាក់មេគាត់ធ្វើដំណើរម្នាក់គាត់គេប្រាប់ខ្ញុំធ្វើដំណើរម្នាក់អានោះជើងពីជើងមកបងមែនទេមែនហើយពីជើងទៅបងបាទធ្វើដំណើរពីជើងមកត្បូងមកដល់ចំណុចទីតាំងកាត់ហេតុនេះមិនដឹងថាយ៉ាងណាទេប្រិមិត្តឥឡូវមកចាស់ម៉ូតូអាវែលនោះគឺការដៃការជើងតែម្ដងបាទមិនទាន់ដឹងថាករណីគណៈចរាចរណ៍នេះគឺកាលឡើងដោយសារពីមូលហេតុអ្វីទេបងប្អូនអញ្ចឹងលោកនាយទីប្រធានដែលកំពុងទស្សនាជួយแชร์វីដេអូដើម្បីចែករំលែកផងដែរអូនបញ្ជាក់នេះណាពីដំបូងមិនដែរអូនធ្វើដំណើរមកបញ្ជាក់មកអត់ទេបងបាទខ្ញុំធ្វើដំណើរពីខាងនោះមកបាទអូនធ្វើដំណើរពីជើងមកត្បូងណាបាទចាំបាទខ្ញុំមកខាងនេះមកបាទបីភ្លើងស្រាវបាត់ផៃគាត់បងបងពីក្រោយអូស្របគ្នាក៏បងបងពីក្រោយបាទហើយខ្ញុំអាចជាបងអូបាទអូបាទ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 យល់យល់យល់ចូលមកបាទអត់ទេអត់ទេបាទអរគុណអរគុណអរគុណណាហើយគោដៅបងតាណាខ្ញុំបាត់ចូលអូបាទបាទបាទអូខេបាទបាទអរគុណអរគុណបាទបងបញ្ជាក់ផងណាគោដៅបងធ្វើដំណើរវៀតណាមមកណាបងមកពេជើងបងមកពេជើងមកពេជើងទៅបងទៅបងបាទហើយគោដៅបងតាណាខ្ញុំបងតើលេងអ្វីទៅបាទតែបងបានភាសាស្រាអត់សាតែបងសាអូយបងភាសាស្រាបងបងបើកបោដីក្នុងសន្តិសុវឹងបងខុសទៅហើយទេខ្ញុំខុសទេតែមានមុខគិតទេបងយល់ថាយើងយើងពេលគិតតិចទេពេលតែនឹងនេះបាទបងមិនបោះគាត់មិនបងមើលតែគាត់អស់មុខអស់មាត់តែលេងនេះបងគាត់អត់ដែរបងបាទចឹងអត់អីបងហើយចោបងបងបញ្ជាក់បងដែរបងទីនៅបច្ចុប្បន្នភូមិណាភូមិណាដែរខ្ញុំនៅបច្ចុប្បន្ននៅកណប់អូកណប់ណាបាទហើយចោគោដៅគោដៅនៅពួកព្រិចបាទបាទទៅដល់លេងណាខ្ញុំមកលេងសុវ័យនេះអូដល់ទៅស្វឹងហើយទៅដល់លេងទៅដាក់មួយពីរថែមទៀតទេអត់មែនទេបងចង់រកការងារធ្វើបងអូបាទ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 បងស្វឹងក៏បើកបងណាបងបាទអរគុណអរគុណបងអរគុណបាទទស្សនាបន្តិចទៀតខ្ញុំលំអិតព័ត៌មានជូនដល់បងប្អូនដែលកំពុងទស្សនាបាទអត់អីទេអូនបងផ្ដល់ដំណឹងទៅដល់សមាជិកអាជ្ញាធរមកហើយបាទទុកឲ្យគាត់ទៅដោះស្រាយទៅណាបងអ្នកសារព័ត៌មានសូមតែការសបស្រាយបាទសូមជាអ្នកសបស្រាយព័ត៌មានជូនបងប្អូនទេបាទអញ្ចឹងករណីគណៈចរាចរណ៍នេះមិនទាន់ដឹងថាកាលណាខុសឬកាលណាត្រូវទេប្រិមិត្តបាទក្នុងនាមខ្ញុំជាអ្នកសារព័ត៌មានបាទខ្ញុំត្រឹមតែអ្នកសបស្រាយព័ត៌មានជូនទៅដល់បងប្អូនដែលកំពុងតែទស្សនាបាទសូមបញ្ជាក់បន្តថាមុនពេលកាត់ហេតុបាទម៉ូតូទាំងពីរនេះធ្វើដំណើរពីជើងមកត្បូងបាទពីជើងមកត្បូងបាទទីតាំងគឺនៅមុខផ្សារចំការគោតែម្ដងប្រិមិត្តបាទភូមិខ្លាកូនចាស់សង្កាត់កំពង់ស្វាយក្រុងសេរីសុផាន់ខេត្តបន្ទាយមានជ័យបាទនៅវេលាម៉ោង 16:39 នាទីបាទម៉ូតូសង់ព្រមសេរីឆ្នាំ2019នេះគាត់ធ្វើដំណើរពីជើងមកត្បូងបាទមកដល់ទីតាំងកាត់ហេតុគឺម៉ូតូសង់ព្រមនេះគាត់បត់បងប្អូនបាទម៉ូតូសង់ព្រីមដែលពាក់ផ្លាកលេខ09ពាក់ផ្លាកលេខបន្ទីមន្តីអឺ1ទី5024នេះគឺគាត់ធ្វើដំណើរពីជើងមកត្បូងមកដល់ទីតាំងកាត់ហេតុគឺគាត់បត់បាទបត់ចូលផ្លូវទៅខាងកាត់សាថ្មីដោយឡែកបងប្រុសដែលជិះម៉ូតូវ៉េវបាទជិះម៉ូតូវ៉េវសេរីចាស់មិនដឹងថាពណ៌អីទេផ្លាកលេខក៏អត់មានដែរគាត់ស្វឹងចុកជាំទៅហើយបងប្អូនស្វឹងហើយបាទផឹកសាស្វឹងបើកបោវាខុសមួយហ្នឹងបងប្អូនហើយគាត់បកកាយតែគាត់ត្រូវមិនបាទអញ្ចឹងបងប្អូនក្នុងនាមខ្ញុំអ្នកសារព័ត៌មានគឺនិយាយតែរឿងរ៉ាវពិតទេបើខុសថាខុសបើត្រូវថាត្រូវហើយ
បាទបងប្អូនឃើញទេបងឃើញទេបាទបងដាក់អស់ប្រហែលកំប៉ុងទេបងខ្ញុំដាក់សិតអស់2 ពីយើបងអើយបងមើលកណា2ឡើងបាទ2ឡើងទុនមកទុនអីអញ្ចឹងបើថាពេលបងសង្ឃឹមបងបើកបងអញ្ចឹងបងទេដល់ខុសត្រង់មិនមកក្រោយទេបាទបាទខ្ញុំនៅបាទបាទបាទអីបងប្អូនអើយឃើញទេបាទគាត់សង្ឃឹមបើកបងអញ្ចឹងបើកបងនៅផ្លូវនៅផ្លូវជាតិលេខ 56A បងប្អូនសង្ឃឹមបើកបងបុកបុកអ្នកធ្វើដំណើរអីបងប្រុសគាត់ធ្វើការធនាគារទៀតបងប្អូនឃើញទេដល់អញ្ចឹងបងប្អូនបាទអញ្ចឹងខ្ញុំចេះថាសង្វឹងហើយនៅតាមដីទៅបាទសង្វឹងហើយបើកបោទៅបុកបាទគេដែលអត់សង្វឹងបាទអញ្ចឹងបាទហើយអញ្ចឹងឲ្យខ្ញុំថាមិនបងប្អូនឥឡូវខ្ញុំដាក់រូបភាពចូលគ្រប់បងប្អូនគ្រប់បងស្អាតបាទដាក់រូបភាពចូលគ្រប់បងស្អាតបងប្អូនទស្សនាបាទដាក់រូបភាពចូលគ្រប់បាទអញ្ចឹងបងប្អូនពងទស្សនាបាទបងប្អូនជួយ share ដល់គ្នាដើម្បីទៅចែករំលែកបណ្ដានៅព័ត៌មាននេះផងដែរបន្តិចទៀតខ្ញុំបាត់ទៅព័ត៌មានជូនបងប្អូនដែរពងទស្សនាបាទអលឹងជោគជាំទៅហើយបើកបោនៅលើផ្លូវសាធារណៈបណ្ដោយឲ្យបុកអ្នកធ្វើដំណើរដែលជិះស្របគ្នាបាទឲ្យគាត់អស់មុខអស់មាត់ហើយមិនទទួលខុសត្រូវថាគាត់ជាអ្នកខុសទៀតធំតប៉ះដៃម៉ូតូបាទធ្វើដំណើរស្របគ្នាតែយើងស្រវឹងយើងបើកបោក្នុងសាធារណៈស្រវឹងបាទនៅក្នុងច្បាប់ចរាចរណ៍គេចែងមកទៅហើយបាទអ្នកបើកបោនៅក្នុងសាធារណៈស្រវឹងគឺខុសតែមួយទៅហើយបាទហើយយើងបើកទៅបុកគេវាខុសពីរទៅហើយបាទហើយខ្ញុំអ្នកសារព័ត៌មានខ្ញុំមិនមែនជាសមាជិកទេមិនមែនជាអាជ្ញាធរទេហើយមិនមែនជានេះដោះស្រាយមិនជាអ្នកកាត់ក្តីនៅក្នុងហេតុការណ៍នៅករណីក្នុងចរាចរណ៍ទេក៏ប៉ុន្តែខ្ញុំជាអ្នកសារព័ត៌មានតែងតែនិយាយរឿងរ៉ាវពិតនៅក្នុងសង្គមបើខុសថាខុសបើត្រូវថាត្រូវបើបងប្អូនស្រវឹងហើយខ្ញុំថាមិនស្រវឹងម៉េចស្រវឹងបើបងមិនដឹងថាខ្លួនឯងក្នុងភាពស្រវឹងផងបាទទៅបុកគេដែលគេធ្វើដំណើរនៅដងផ្លូវបាទគេខុសហ៎បងប្អូនបាទជួយស្អាតអស់គ្នាបងប្អូនបាទជួយស្អាតអស់គ្នាមកបាទឥឡូវនេះបាទសមាជិកចរាចរណ៍នគរបាលក្រុងសរិសុភ័ណ្ឌបាទដោយមានការបញ្ជាផ្ទាល់ពីលោកលោកវរៈសណៃត្រីគឺ CD អធិការនគរបាលក្រុងសរិសុភ័ណ្ឌបានមកដល់ទីបញ្ជាបាទមកដល់ទីតាំងកាត់ហើយទៅហើយបាទកំឡុងអធិការបញ្ជាក៏មកដល់ទីតាំងដូចកាត់ហើយទៅហើយបងប្អូនឃើញទេបាទហើយគាត់និយាយអត់ស្ដាប់គ្នាទេមេបាទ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 អីបាទគាត់បាទមិនដឹងថាដាក់ប្រមាណថាដាក់អស់តា2ឥឡូវនិយាយមិនទាន់ដឹងថាយ៉ាងណាយ៉ាងណីហើយបងប្អូនអើយបាទបាទអីលើសំខាន់បងប្រុសអស់ដៃអស់មុខទៀតណាបងប្អូននេះនេះគាត់បាទអីបាទបងកាបងធ្វើដំណើរម្នាក់ឯងតា2នាក់ម្នាក់ឯងអូម្នាក់ឯងអូណាបាទឥឡូវមើលអស់មុខអស់មាត់ណាបាទអត់អីទេបងឥឡូវទៅសមាជិកគាត់មកដល់ហើយទុកឲ្យគាត់អ្នកធ្វើការទៅបាទដូចបងតើនិយាយហើយច្បាប់នៃការបើកបោនៅលើផ្លូវគោកអ្នកបើកបោដែលពិសាស្រាវិខុសតែ1ទៅហើយបាទបើកបុកគេវិខុសតែ2ទៅហើយណាបាទបាទបងបាទនេះបាទបាទអូបាទទូកាត់មុខបាទហ្នឹងហើយបាទនេះសំណងឲ្យបងប្រុសពាក់មួកសុខភាពបើបងបានពាក់មួកអត់មិនដឹងថាយ៉ាងណាទៅណាបងបាទជួយស្អាតអស់នេះណាបងប្អូនយើងបាទលោកនាងដែលកំពុងតែតាមដានដែលជួយស្អាតអស់គ្នាបន្តិចទៀតខ្ញុំលំអិតព័ត៌មានជូនដល់បងប្អូនហើយបងស្រីគាត់ភ័យគាត់យំបាទបាទបងប្អូនបងប្អូនបកកើតមែនណាអត់មានទេ
អូបាទនេះនេះអត់អីទេចដៃមកដៃដៃនេះដៃចុះទៅទៅទៅចែកគាត់បាទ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 គាត់ពីការពីការមិនអីទេសំខាន់គាត់ស្វឹងនេះណាបងគាត់ដាក់អស់ពី3កំប៉ុងទៅហើយហ្នឹងហើយការបើកបបគាត់ស្វឹងពីខោទៅហើយបាទហើយបាទហើយម៉ូតូធ្វើដំណើរស្របគ្នាទេគាត់ធ្វើដំណើរពីជើងទៅត្បូងគាត់ទៅដើរលេងកំសាន្តតទៀតគាត់ដាក់ពី3កំប៉ុងហើយគាត់ទៅរោដើរលេងក្រៅតទៀតឥឡូវគាត់ប្រាប់គាត់ស្វឹងមែនអញ្ចឹងតែគាត់មិនទទួលកំហុសបាទអញ្ចឹងណាបាទបាត់ទៅបាទបាទចូលមកគាត់តែញ៉ាំភេសជ្ជៈនេះទេមិនញ៉ាំបានទុកតែនេះបើញ៉ាំបុកគេណាមានហូតតែនេះមកជើងហើយអូនគេមកបាទម៉ូតូស្របគ្នាបងនោះមេមេចាយឃើញចាយឃើញហប់ឃើញតែចាយឃើញបាក់កន្លែងបាទបាទបាទម៉ូតូពីរដំបងពីរដំបងបងប្រុសបាទធ្វើដំណើរមកពីជើងទៅត្បូងបាទពីជើងទៅត្បូងបងបើកលបឿនប្រមាណបងទៀបហែ60អូយកងតតែ60ទេបងបងណាបងស្វឹងត្រឹមតែ2 3កំប៉ុងត្រឹមតែ60ទេមិនលឿនទេណាបងបាទអូបាទបាទបាទអញ្ចឹងគឺតែត្រឹម60ទេតែ60ហ្នឹងវាដឹងស្មារតីថាបងបើកលឿនទេហើយជន់ប្រាំងស៊ីទេបងយើងដេញដែរបងតែតែមិនទៅគិតទេបងខ្ញុំវាគិតទេបាទអូវេះមកវេះមកវេះមកបាទតែគិតបាទវេះមកប៉ះបាទដួលទៅណាបើគិតបែកកាច់បាទអូបាទបាទបាទបងប្អូនណាជួយស្អាតអស់នេះណាតូឡើងលើតិចទៅហើយនិយាយទៅបាទបាទបាទមេសំខាន់ក៏ដាក់លើនេះហ្នឹងជោគជាប់ហ្នឹងអត់សាច់ក្នុងកងមិនគាត់បកបោខ្លួនទេគេដើរទៅយោឡានទេអូអីកូនអីហ៎កូនអូមួយទៀតមួយទៀតអូអូចឹងនេះចឹងបងបងនេះមានពីកាលណីអូចំណាបងមួយទៀតធៀបរបស់គាត់អត់ឆោតដៃទេអូអូម៉ាបាទអញ្ចឹងករណីគណៈចនាចរនេះបុកម៉ូតូឲ្យមកបុកបោស្រីមកតង់ទៀតចាអូយបាទបងប្អូនប្រិមត្តទទួលជនបាទករណីគណៈចនាចរនេះសូមបញ្ជាក់បាទថាបុកនេះមិនមែនបុកមកករណីទេបុកពីរករណីបាទទៅបុកបងស្រីម្នាក់ទៀតដែលបានធ្វើដំណើរទៅយករថយន្តប្រិមត្តឥឡូវកំពុងតែចូលមន្ទីរពេទ្យដើម្បីនឹងលាងរបួសផងដែរបងប្អូនឃើញទេបាទអញ្ចឹងបងប្អូនដែលយើងបើកបោដែលយើងបើកបោក្នុងឋានទីស្វឹងគឺអញ្ចឹងហើយបងប្អូនយើងមិនអាចគ្រប់គ្រងនៅស្មារតីខ្លួនឯងបានទេមិនដឹងថាខ្លួនយើងជាណាទេបងប្អូនបើយើងស្វឹងទៅហើយបានបុកគេ2 3នាក់ប៉ុណ្ណាបងប្អូនយើងបាទឥឡូវនេះក៏មាននៅវត្តមានបាទវត្តមានលោកឧត្តមអធិការនៃអធិការរងផែនចរាចរណ៍នគរបាលផ្លូវគោកក្រុងរាជភ័ណ្ឌបាទបានមកដល់ទីតាំងចំណុចកាត់ហេតុហើយប្រិមត្តទស្សនជនបាទអញ្ចឹងបុកនេះប្រិមត្តបញ្ជាក់ផងដែរណាខ្ញុំលំអិតព័ត៌មានជូនបងប្អូនគឺបុកនេះគឺពីរករណីបាទមួយករណីម៉ូតូបុកម៉ូតូមួយករណីទៀតបងស្រីទៅយករថយន្តនោះបុកបងស្រីមួយទៀតឥឡូវនេះគឺពីរករណីបាទហើយបងប្អូនឃើញហើយបាទហើយបាទករណីគណៈចរាចរណ៍នេះខ្ញុំស្មានថាបុកស្រាលបុកទីទួចបាទតាមពិតបុកឡើងពីរករណីនោះបាទបាទនៅបងស្រីនោះម្នាក់ទៀតកំពុងទៅយកទៅមន្ទីរពេទ្យបណ្ដាប្រិមត្តទស្សនជនបាទបងប្អូនចូលទស្សនាបងប្អូនជួយ share វីដេអូដើម្បីទៅចែករំលែកផងដែរបន្តិចទៀតខ្ញុំចន្ទនលំអិតព័ត៌មានករណីគណៈចរាចរណ៍ជូនបងប្អូនដែលកំពុងទស្សនាបាទលំអិតព័ត៌មានជូនណាបាទឥឡូវខ្ញុំដាក់ចូលគោរពបងប្អូនណាចូលគោរពបងប្អូនបន្តិចបាទដាក់ចូលគោរពដើម្បីបងប្អូនទស្សនាបងប្អូនជួយ share ដល់គ្នាបាទបងប្អូនបាទសំខាន់ណាបងប្អូនសម្រាប់ការ share បាទសម្រាប់ការ share វីដេអូដើម្បីទៅចែករំលែកបានព័ត៌មានផងដែរបងប្អូនសំខាន់ណាបាទបងប្អូនឃើញទេបាទខ្ញុំឡាយម្ដងគឺ1ដុល្លារកន្លះឡាយម្ដងមកដុល្លារកន្លះ
ឡាយម្ដងមិនមែនដូចបងស្អាតទេណាបងស្អាតឡាយ1050 2100បាទ1050 2100 350 400ខ្ញុំចន្ទថនឡាយ1050 2100 300 400ដាក់បញ្ចូលកាសខ្លួនឯង1000 ដុល្លារកន្លះបាទ406 ដុល្លារបានមួយខែប្រហែលបាទលុយវិញខ្ញុំទេបងប្អូនឃើញទេបាទគ្រាន់តែបងប្អូនជួយ share តែប៉ុណ្្នឹងបាទជួយ share បាទដើម្បីបងប្អូនទទួលព័ត៌មានថ្មីថ្មីទាន់ហេតុការណ៍ចេញពីខេត្តបាត់ទីមន្តជ័យបាទពីខ្ញុំបាទចន្ទថននោះបងប្អូនជួយ share អ្នកគ្នាបាទសំខាន់ណាបងប្អូនសម្រាប់ការ share វីដេអូដើម្បីទៅចែករំលែកបាទបាទបងប្អូនណាខ្ញុំបាទខ្ញុំសាយដើម្បីផ្ដល់ព័ត៌មានជូនបងប្អូនបាទព័ត៌មានជូនដល់សង្គមជូនបងប្អូនដែលកំពុងតែតាមដានទស្សនាបាទនៅការ live តលនៅ page បាទខ្ញុំបាទគឺចន្ទថនម្ដងអញ្ចឹងសំខាន់ណាបាទសំខាន់ណាបងប្អូនដែលកំពុងទស្សនាបងប្អូនជួយ share វីដេអូដើម្បីនិយាយទម្លែកបាទម្នាក់មួយម្នាក់មួយបាទដើម្បីខ្ញុំលំអិតនៅព័ត៌មាននេះជូនដល់បងប្អូនដែលកំពុងតែតាមដានទស្សនាបាទករណីគូណាចរាចរមិនមែនបុកសមាករណីទេប្រិមិត្តយើងបុកពីរករណីបាទខ្ញុំទំតាអ៊ំស្រីគាត់បានមកដល់ទីតាំងបាទមកដល់ទីតាំងគឺកើតហេតុអញ្ចឹងគាត់បានប្រាប់ថាការបុកនោះមិនមែនករណីទេបាទគឺពីរករណីបងប្អូនណាគឺពីរករណីបាទពីរករណីនៅបងស្រីម្នាក់ទៀតតែដោយសារតែម្ដាយសុំសិទ្ធអ្នកសារព័ត៌មានមិនឲ្យថតបងស្រីគាត់ជាស្រីគាត់កូនក៏ស្អាតទៀតបងប្អូនបាទកូនក៏ស្អាតទៀតបាទឥឡូវនេះប្រិមត្តទុនជនបើយោងតាមបងប្អូនបាទប្រជាពលរដ្ឋបាទដែលគាត់បានធ្វើដំណើរបានឃើញហេតុការណ៍ករណីគណៈចរាចរណ៍ដែលបានកើតឡើងគឺនៅចំណុចបាទទីតាំងនៅមុខផ្សារចំការកោហៅផ្សារថ្មីបាទនៅវេលាម៉ោង16:49បាទនៅយប់ថ្ងៃទី26ខែកក្កដាឆ្នាំ2024ករណីគណៈចរាចរណ៍នេះកើតឡើងរវាងម៉ូតូនិងម៉ូតូធ្វើដំណើរពីជើងទៅត្បូងប្រិមិត្តម៉ូតូសង់ព្រីមនិងម៉ូតូវាវធ្វើដំណើរពីជើងមកត្បូងបាទហើយទីតាំងគឺនៅភូមិខ្លាកូនថ្មីអូមេយកកូនចៅមកស្មានដែរជីវរតកូនចៅមេ2បងបាទខ្ញុំមកដឹងបាទបាទបាទនៅភូមិខ្លាកូនថ្មីសង្កាត់កំពង់ភូមិខ្លាកូនថ្មីសង្កាត់កំពង់ស្វាយក្រុងសេរីសុផុនខេត្តបន្ទាយមានជ័យភូមិខ្លាកូនថ្មីប្រិមិត្តបាទករណីគណៈចរាចរណ៍នេះគឺកើតឡើងរវាងម៉ូតូសង់ព្រីមសេរីឆ្នាំ2019ធ្វើដំណើរពីជើងទៅត្បូងបាទមួយតោមួយគ្រឿងទៀតម៉ូតូវ៉េវបាទវ៉េវมันមានផ្លាកលេខដឹងតាវ៉េវពណ៌សមិនដឹងសេរីប្រហែលឆ្នាំម៉ានទេម្ចាស់ម៉ូតូបើកបោក្នុងស្ថានភាពស្រវឹងជោគជាំតែម្ដងប្រិមិត្តបាទជោគជាំមកដល់ទីតាំងកាត់ហេតុម៉ូតូសង់ព្រីមនេះគាត់បាត់ទៅខាងកាត់សាចំការកោបាទម៉ូតូវ៉េវនេះក៏បានបុកម៉ូតូសង់ព្រីមបណ្ដោយទៅបុកប្អូនស្រីម្នាក់ទៀតដែលធ្វើដំណើរទៅយករថយន្តកំពុងតែនឹងសង្គ្រោះនៅបន្ទាយពេទ្យបាទកំពុងតែលៀងរបួសកថាធ្ងន់ធ្ងរដែរប្រិមត្តទុតិជនអញ្ចឹងករណីគណៈចរាចរណ៍នេះគឺកើតឡើងគឺមួយពីរករណីមួយផ្លិតគឺពីរករណីតែម្ដងនេះបងបាទនេះបងប្រុសពីការជើងនេះណាបងប្អូនបាទបាទនិតគាត់ដែរណាបងពីការជើងនេះណាបងបាទពីការណាបងពីការនោះមូលហេតុអីបងកើតនឹងមីនណាបងអូបាទផ្ទុះមីនណាបងបាទបាទបំពួនយើងទៅមកសំពួនយើងទៅណាបាទបាទបាទហ្នឹងហើយបង
ស្មៃគិតភូមិដែនឬនេះមានបងបាទទូមានណាបងណាបាទហើយបច្ចុប្បន្នមានប្រាក់ខែវិវត្តខ្លះទេបងអត់មានទេណាបងបាទអញ្ចឹងបងអត់មានមិនមានគ្រប់គ្រប់ខណ្ឌជាតិរៀនអត់មានទេអត់មានទេបងអូប្រជាពលរដ្ឋទេណាបងអូបាទបាទប្រជាពលរដ្ឋទេបងប្អូនអញ្ចឹងប្រជាពលរដ្ឋយើងពិការគឺអត់មានប្រាក់វិវត្តទេបើសិនជាបាត់ទៅហ៊ានយើងពិការគឺមានឈ្មោះនៅក្នុងបញ្ជីបាទគេឈ្មោះក្នុងបញ្ជីគេសួរដល់ភូមិសួរដល់ឃុំបាទសួរលោកមេប៉ោះសួរសង្កាត់ពិតជាគាត់ជាទៅហ៊ានទេបាទពិតជាគាត់បានពិការរបៀបដោះស្រាយតែផ្ទុះមានទេអានឹងគេជួយប្រាក់វិវត្តបាទអឺបាទដល់ជនពិការតែគាត់ពិការដោយសារផ្ទុះមានតែខ្លួនឯងទេអត់មានជាមន្ត្រីទេប្រិមត្តទុតិជនជាជីវរដ្ឋគឺសិក្សាតែម្ដងបាទលោកនេះទីមត្រីដែលកំពុងតាមដានទស្សនាបាទជួយ share វីដេអូដើម្បីនឹងចែកទំលែកម្នាក់មួយផងដែរបាទពេលនេះមកនេះគឺលោកអធិការលោកអូដាដំអធិការអ្នកអធិការដ្ឋាននគរបាលក្រុងស្រីផងក៏ទុកពេលឲ្យម៉ូតូទាំងពីរនេះសម្របសម្រួលគ្នាបើសិនសម្របសម្រួលគ្នាមិនបានទេបាទលោកអធិការនឹងយកម៉ូតូទៅកន្លែងទាំងពីរនេះបាទហើយសំខាន់ណាគឺបងប្រុសណាបាទបងប្រុសដែលជាម្ចាស់ម៉ូតូសង់ព្រីមណាបងប្អូនគឺអស់មុខអស់ដៃអីបាទហើយបាទមិនដឹងជាសង្សារមិនដឹងជាអ្នកស្គាល់គ្នាអ្នកចិត្តខាងឬក៏យ៉ាងណាដែរប្រិមត្តគាត់ស្អាតដែរទឹកភ្នែកបាទបាទទឹកភ្នែកហូរមកឯងដោយសារតែមនុស្សជាទីស្រឡាញ់បានជួបនៅឧបតហេតុចរាចរណ៍ដែលកំពុងតែកើតមានឡើងនៅផ្លូវជាតិលេខ 56A បាទផ្លូវ56បាទភូមិខ្លាកូនចាស់សង្កាត់កំពង់ស្វាយក្រុងរាជព័ន្ធខេត្តបន្ទាយមានជ័យបាទប្រិមត្តទទួលជនអញ្ចឹងគាត់ទឹកភ្នែកបាទបាទទឹកភ្នែកទឹកសបោផងដែរដោយសារតែគាត់បាទពេលនេះនេះមនុស្សជាទីស្រឡាញ់គាត់កំពុងតែជួបនៅអូបតហេតុខណ្ឌឯកណាចរាចរណ៍បាទធម្មតាទេបងប្អូនអ្នកណាដូចអ្នកណាដែរមនុស្សជាទីស្រឡាញ់កំពុងតែកើតមានបាទនៅករណីកណ្ដាលចរាចរណ៍អញ្ចឹងគាត់មានការព្រួយបារម្ភមានការភ័យបាទមានការបារម្ភខ្លាំងពីដំបូងណាបាទពីដំបូងគឺបងប្រុសដែលជាអ្នកភាសាស្រាហ្នឹងគាត់បាទសំឡុតបងប្អូនទាំងពីរអ្នកហ្នឹងខ្លាំងណាបងប្អូនបាទសំឡុតខ្លាំងណាបាទដល់ក្រោយមករៀងស្វាងតិចឥឡូវនេះគឺស្លូតបាទស្លូតបាទហើយគាត់ថាដាក់តិចទេដាក់តែ2-3កំប៉ុងបាទគោដៅនឹង2-3កំប៉ុងមកគ្រប់មកថែមនៅប្រទេសមិត្តជ័យឲ្យគ្រប់តែថែមមកគ្រប់ក៏ជួបគូណាក់ចរាចរបងប្អូនអញ្ចឹងនេះជាសារមួយបាទជាសារមួយដែលចង់ណែនាំទៅដល់បងប្អូនដែលអ្នកធ្វើដំណើរនៅដងវិថីបាទសូមចូលរួមគោរពនៅច្បាប់ចរាចរបើបងប្អូនគោរពស្រាប់ច្បាប់ចរាចរទេបងប្អូននឹងជួបបងស្អាត TV ឬក៏ជួបចាន់ថនបាទខ្ញុំគឺកងគីចិន8បាទកងគីចិន8បាទជាភ្នាក់ងាររបស់អង្គភាព SNTV ព្រះគីញូជាមេតំបន់ប្រចាំទិសទីយប់ណាបងប្អូនបាទបាទហើយតែងតែផ្សាយរឿងរ៉ាវប៉ិតនៅក្នុងសង្គមជូនបងប្អូនដែលកំពុងទស្សនាអញ្ចឹងបងប្អូនដែលកំពុងតែទស្សនាបងប្អូនជួយ share វីដេអូដើម្បីនឹងចែកចម្លែកនៅព័ត៌មានរបស់ដែរបាទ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 ជួយ share ដល់អ្នកនេះណាប្រិមត្តចាំទៅនេះចាំទៅនេះចាវាយឲ្យកត់ទៅឯណាបើកត់ទៅ
ទេអត់ទេពេលណាគ្រូបងចេញវារឿងមួយចូលរឿងមួយទៀតណាគេចានបាទបើសិនមានទៀតចាប់ហើយណែខ្វាយជីម៉ូតូអញ្ចឹងថ្ងៃក្រោយគេចាប់ដាក់គុកណាខ្ញុំអាយុដែរបើថាពេលខ្ញុំក្រោយប្រភេទកុំឲ្យណែបើកបើម៉ូតូប្រភេទពេកទៅតាមប្រកាសទៅដល់នេះណាបាទបងឥឡូវមានអីពីអីអរគុណអីទេអីកូនកូនកូនរងរបួសហើយមិនទីលុយជាកាក់ទៀតអីបាទគាត់ចិត្តធေါ်ក៏ឃើញបងប្រុសពីការបាទថ្ងៃថ្ងៃគាត់បផឹកដូចទេបាទមកផឹកទៅជីវតដើរលេងទៅជុលគេជុលឯងចឹងឯងស្មាត់វត្តមានទេបាយធ្វើខែទៀតអរគុណណាស់ថ្ងៃក្រោយវារៀងថ្ងៃក្រោយថ្ងៃគេដាក់នៅក្នុងអូយមកបាយជីម៉ូតូមកនេះហ្នឹងហើយហើយទៅដល់នៅសកកាច់វាជីម៉ូតូដើរលេងស្អីការងារមិនធ្វើរោស៊ីទេខ្ញុំរត់តែចែកខ្ញុំតាមម៉ែហ្នឹងហ្នឹងខ្ញុំមិននៅផ្ទះនៅក្បែរទៅដើរលេងឯណាមកជីមកជុលគេជុលឯងមកព្រោះទៀតបានដល់ស្វាយបងដល់ស្វាយបងខែមរិនដល់ស្វាយនេះអូនអូននេះអូនខាងម៉ូតូសាំង09ណាមែនអូននេះខាងម៉ូតូ09មើលអីមើលកូនស្រីលឹងសោកសាច់ហើយចំអីបងបងស្រីប៉ះធូនធូនខ្លាំងហ៎ចាឡងបាច់ហៀងខ្លួនអាជើងនេះឡងហៅអូស្បែកចលីងហើយមុខគ្នាឡងអូមុខអស់មុខទៀតចាណែបងឃើញទេបងអីចិត្តធន់ណាបងបើក្រៅពីបងណាមិនដឹងថាបាទមិនដឹងគាត់ទីសំឡងប្រហែលទេណាបាទអូយតើមកហៅឡងប្រពន្ធបាទបាទហើយបាទអីបាទគាត់សុំសិទ្ធសារព័ត៌មានមិនអោយថតគាត់មិនអោយនេះកូនគាត់ទេបាទខ្ញុំអត់ហ៊ានថតគាត់ទេដោយសារតែគាត់មានចិត្តធေါ်ជាមួយបងបើអ្នកផ្សេងវិញគាត់បាទមិននេះទេបងបាទហើយពួកឯងថ្ងៃក្រោយបងថាពួកឯងទេខ្ញុំមកជិះម៉ូតូដើរជុំទេ2 3ថ្ងៃអញ្ចឹងមកណាសួងហើយមកស្រស់ទៀតបងនេះបងខេមរិនថាសង្វឹងឲ្យមុខស្រស់ទៀតណាបាទដាក់ប្រហែលកំប៉ុងបងដល់3ដបទេ3ដប10ស្រាគេបងស្រាគេបងដល់ឆ្នាំអូយបងប្អូនអើយបាទ3ដបស្រាឆ្នាំណាបងប្អូនបាទខ្លាំងណាមិនធម្មតាទេខ្ញុំថាដល់តា2កៅបងតេវ2កៅតេវ
អធិស្ឋានបងប្អូនណាបើជាម៉ៃអស់ភ្លើងបាទម៉ៃអស់ភ្លើងបាទអធិស្ឋានបងប្អូនបាទបាទកុំឲ្យបើកបោទៀតបងប្អូនបាទបងប្អូនឃើញទេតោះបងប្រុសទីទៀតបាទលោកនាងជាទីត្រីដែលកំពុងតែតាមដានទស្សនាបាទរាល់ការផ្សាយពេកបាទ CANU បាទវត្តជាជំនន់ចន្ទនបាទហើយកំពុងតែផ្សាយផ្ទាល់ពីទឹកដីនៃខេត្តបន្ទាយមានជ័យបាទមុននឹងបិទកាឡាយក៏សូមជួបនៅឧបត្ថម្ភនៃកម្មវិធីនៃកាឡាយផ្ទាល់រាល់24ម៉ោងជិះពីខេត្តបន្ទាយមានជ័យគឺហុងណានបាទហុងណានគឺស្រេចបងរំលោះបាទហុងណានគឺមាន Oppo Vivo Samsung 12 13 14 15ដែលមានតម្លៃថោកគឺសមរម្យតែម្ដងបាទហុងណានគឺមាន2សាខាបាទសាខាទី1នៅខាងកើតកាទៀតទុបវេទិកាខេត្តបន្ទាយមានជ័យសាខាទី2នៅជាប់សន្តាគារ2រមិតបងប្អូនអាចរំលោះបានបាទបាទឯកសារគឺងឿងៗតែម្ដងគឺសភៅកសាអតសានបានបាទមកភ្លាមគឺយកភ្លាមតែម្ដងពីហុងណានសាខាខេត្តបន្ទាយមានជ័យបាទគឺតាក់ទងតាមរយៈលេខរបស់លោកហុងណានបានគឺ096កេរ5924 096កេរ5924ណាព្រមទទួលជនគឺលេខរបស់លោកហុងណាន